រយៈពេលជាង40ឆ្នាំកន្លងទៅនេះបន្ទាប់ពីជ័យជំនះ7មករាជាប្រវត្តិសាស្ត្រលើរបបប្រល័យពូជសាសន៍គណៈបកប្រជាជនបានផ្សារភ្ជាប់រួមសុខរួមទុកជាមួយប្រជាជនពូពៀឆ្លងកាត់រលឧបសគ្គដឹកនាំប្រទេសឲ្យផុតចេញផុតពីស្ថានភាពដែលវិនាសតិចតីឈានដល់ ដំណាក់ការអភិវឌ្ឍលើគ្រប់វិស័យប្រកបដោយមោទនភាពជាទីបំផុតកម្ពុជាបានប្រែក្លាយពីវាលពិឃាតពីរបបវាលពិឃាតនៃរបបប្រល័យពូជសាសន៍ពីសមរភូមិនៃសង្គ្រាមរ៉ាំរ៉ៃពីការបែកបាក់ជាតិនិងពីទឹកដីដែលរចនាសម្ព័ន្ធសង្គមត្រូវបំផ្លាញដល់ឫសគល់ទៅជាទឹកដីដ៏ស្រស់បំព្រង ដែលប្រជាជនបានរស់នៅយ៉ាងសុខសบายសុខដុមរមនាក្នុងសន្តិភាពឯកភាពជាតិសេរីភាពប្រជាធិបតេយ្យនិងអភិវឌ្ឍន៍ហើយកំពុងរួមគ្នាក្រោមដំបូលរដ្ឋធម្មនុញ្ញតែមួយបន្តយកខុសកម្លាំងកាយកម្លាំងចិត្តនិងបញ្ញាស្មារតីដើម្បីកសាងនិងការពៀមមាតុភូមិរបស់ខ្លួន នេះគឺជាការផ្លាស់ប្តូរដ៏ធំធេងរបបប្រជាជាតិកម្ពុជាដែលគណៈបកប្រជាជនកម្ពុជាបាននាំមកជូនប្រជាជននិងជាសច្ចៈធម៌ប្រវត្តិសាស្ត្រដែលគ្មានជនណាឬកម្លាំងណាអាចបដិសេធបានឡើយ Power Plus. Power to win.